ចាសសូមស្វាគមន៍លោកនាងជាទីគោរពនេះខ្ញុំឌីច័ន្ទដារីកា រួមជាមួយនឹងនាងខ្ញុំជីមី ចានាងខ្ញុំទាំងពីរអ្នកសូមស្វាគមន៍លោកអ្នកសាជាថ្មីសម្រាប់ការផ្សាយនៅថ្ងៃនេះនៅក្នុងកម្មវិធីព័ត៌មានថ្ងៃនេះរបស់ទូរទស្សន៍ PNN DJ អាលីយ៉ាត្រៀមយកបទចម្រៀងពីដើម5បទមកបំលែងដើម្បីច្រៀងឲ្យចូលជាមួយបរទេស រីហាណាកំពុងជោគជ័យលើចំនួនទឹកអប់យីហោផ្ទាល់ខ្លួន អញ្ញាកណ្ដាលជ័យប៊ុនឈឿត្រៀមវះកាត់សាច់ដុំផ្លូវសប្តាហ៍នេះក្រោមគុណបំណាច់សប្បុរសជន ចាដូចដែលបានសន្យាគឺយើងនឹងជួបគ្នាសាជាថ្មីនៅវេលាម៉ោង11នៅថ្ងៃពុធនេះស្ដីជីមី ស្ដីកញ្ញាដារិកាសូមឃើញរ៉ានីថ្ងៃនេះគឺកញ្ញាដារិកាទៀតដែរ យើងផ្លាស់ប្ដូរគ្នាកុំឲ្យទស្សនិកជនខាត់ថាច្រិញមុខ មុខដែលដែល ចាឥឡូវនេះយើងកុំឲ្យខាតពេលយូរសម្រាប់រឿងទី1របស់យើងគឺតាក់ទងទៅនឹងគេហៅថាសិល្បៈនៅក្នុងប្រទេសរបស់យើងគឺតាក់ទងទៅនឹង DJ នៅក្នុងប្រទេសតែម្ដងចាក្រោយពីមើលឃើញបទចម្រៀងបែប Hip Hop Rock និង Roll ជាដើមមិនមានទីផ្សារនៅលើឆាកអន្តរជាតិហើយម្យ៉ាងដូចជាមានការជំរុញលើកទឹកចិត្តពីមិត្តភ័ក្តិដែលជាជនជាតិបរទេសនានា DJ Aliya គឺត្រៀមយកបទពីដើម5បទមកបំលែងដើម្បីងាយស្រួលយកទៅប្រគំតន្ត្រីជាមួយនឹងជនបរទេស DJ អាលីយ៉ានិយាយថាកញ្ញាបានរៀបចំបទចម្រៀងពីដើមចំនួន5បទរួចរាល់ដើម្បីបំលែងទៅជាចង្វាក់ថ្មីមួយដែលអាចងាយស្រួលប្រគំចូលបទចម្រៀងបរទេសនានាព្រោះកន្លងទៅនៅពេលច្រៀងបទជាភាសាខ្មែរក្នុងកម្មវិធីធំៗមានបរទេសចូលរួមច្រើនពួកគេមិនសូវស្ដាប់ភាសាខ្មែរបានឡើយយ៉ាងណាមិញ DJ រូបនេះអះអាងថាការបំលែងបទចម្រៀងពីដើមមិនធ្វើឲ្យប៉ះពាល់ដល់ម្ចាស់ដើមឡើយព្រោះរក្សាទុកអត្ថន័យនិងអត្ថរសពីដើមដដែលគ្រាន់តែកែមេឡូឌីប៉ុណ្ណោះ ដើម្បីយើងយកបទខ្មែរយើងយកទៅច្រៀងមួយគ្រប់ប្រទេសបានរាល់ដងពេលដែលយើងទៅច្រៀងខ្មែរគេស្ដាប់យើងអត់បានទេព្រោះជាសាសយើងតែឥឡូវយើងយកបារាំងអ៊ីតាលីអាហ្វ្រិកាមកដើម្បីបើសិនជាយើងប្រគំតន្ត្រីនៅប្រទេសគាត់គឺយើងអាចប្រើប្រូរបស់យើងបានហើយប្រើបទស្វីសរបស់យើងទៅជាចង្វាក់របស់ពួកគាត់ DJ រូបនេះមិនទាន់បង្ហើបចម្រៀងពីដើម5បទដែលកញ្ញាយកទៅបំលែងនៅឡើយទេព្រោះកញ្ញាចង់ឲ្យទស្សនិកជនភ្ញាក់ផ្អើលក៏ប៉ុន្តែកញ្ញាបានប្រាប់ឈ្មោះតារាចម្រៀងពីររូបដែលកញ្ញាយកបទរបស់គាត់ទៅបំលែងគឺលោកតាស៊ិនស៊ីសមុទ្រនិងលោកយាយរស់សេរីសុធាដើមចំនាំឲ្យ DJ អាលីយ៉ាមានគំនិតចង់យកបទចម្រៀងពីដើមទៅបំលែងដើម្បីងាយស្រួលក្នុងការប្រគំបទចម្រៀងបរទេសនានាព្រោះតែមានមិត្តភ័ក្តិជាតារាចម្រៀងបរទេសផ្ដល់គំនិតក្នុងន័យដើម្បីឲ្យបទចម្រៀងរបស់ខ្មែរជាចង្វាក់ Hip Hop Rock និង Roll ជាដើមមានឈ្មោះលើទីផ្សារអន្តរជាតិដោយបណ្ដាប្រទេសមួយចំនួនកំពុងមានស្រាប់តាមការបញ្ជាក់ DJ អាលីយ៉ារំពឹងមុតមមជាខ្លាំងថាបទចម្រៀងដែលកញ្ញាបំលែងទាំង5បទនេះនឹងមានភាពប្លែកខ្លាំងសម្រាប់ទស្សនិកជនខ្មែរនិងបរទេសហើយនាងក៏រំពឹងខ្ពស់ដែរថាទស្សនិកជននឹងចាប់អារម្មណ៍ពេលមានវត្តមានលើបណ្ដាញសង្គម Facebook និង YouTube នៅពេលចោទសួរថាតើកញ្ញានឹងប្រឈមមុខការរិះគន់យ៉ាងណាពីទស្សនិកជនចំពោះការយកបទចម្រៀងពីដើមមកច្រៀងឡើងវិញដូច្នេះ DJ អាលីយ៉ានិយាយថាកញ្ញាមិនខ្លាចការរិះគន់ទេព្រោះនាងមិនបានកែច្នៃបទចម្រៀងទាំងនោះមកជារបស់ខ្លួនឡើយពោលគឺរក្សាភាពដើមទាំងអស់គ្រាន់តែប្ដូរទំនុកច្រៀងប៉ុណ្ណោះការធ្វើនេះកញ្ញាអះអាងថាគឺចង់ឲ្យទស្សនិកជនខ្មែរមិនចង់ឲ្យភ្លេចបទចម្រៀងពីដើមរបស់តារាចម្រៀងខ្មែរល្បីដែលបន្សល់ទុកស្នាដៃរាប់មិនអស់ហើយម្យ៉ាងទៀតកញ្ញាចង់រំលឹកគុណដល់លោកតាស៊ិនស៊ីសមុទ្រនិងលោកយាយរស់សេរីសុធាដែលបានបន្សល់កេរមរតកចម្រៀងមិនចេះសាបសូន្យដល់កូនខ្មែរចំនួនក្រោយផងដែរអាលីយ៉ាជា DJ ដែលមានឈ្មោះល្បីមិនចាញ់តារាចម្រៀងកំពុងមានឈ្មោះបោះសម្លេងក្នុងប្រទេសកម្ពុជាប៉ុន្មានទេព្រោះតែកញ្ញាមានបទចម្រៀងជាច្រើនដែលអាចទាក់ទាញការគាំទ្រពីទស្សនិកជនបើនិយាយក្នុងចំណោមជនបរទេសវិញ DJ រូបនេះមានគេស្គាល់ស្នាដៃច្រើនក្រៅពីអាជីព DJ កញ្ញាអាលីយ៉ាត្រូវទស្សនិកជនចាត់ទុកថាជាតារាមួយរូបចូលចិត្តស្លៀកពាក់បែបសិចស៊ីមិនចាញ់តារាសិចស៊ីឯទៀតឡើយ ពិតជាពិសេសមែន ចាទាំងរូបសម្រស់ស្រស់ស្អាតនិងមានការ creative គំនិតច្នៃប្រឌិតចាឃើញថា តាមពិតគោលបំណងរបស់ពួកគាត់ហ្នឹងគឺគាត់មិនចង់និយាយថាគឺមានតែមួយទេគឺការលើកស្ទួយនៅចម្រៀងសិល្បៈខ្មែរពិសេសយើងដឹងថាចម្រៀង Hip Hop Rock និង Roll ហ្នឹងដែលពីអតីតកាលគឺតាំងពីទសវត្សរ៍ទី60យើងឃើញថានៅប្រទេសកម្ពុជារបស់យើងគឺល្បីហើយទទួលបាននូវការគាំទ្រប៉ុន្តែគួរឲ្យសោកស្ដាយបន្ទាប់ពីយើងបានជួបនៅគេហៅថារបប3ឆ្នាំ8ខែមកគឺនៅពេលឥឡូវនេះគឺនៅតែមានប៉ុន្តែដូចហាក់ដូចជាមិនសូវមានការចាប់អារម្មណ៍ពីទស្សនិកជនឬក៏ពីសំណាក់ បរទេស ហើយណាមួយបទដែលគេហៅថានិពន្ធពីបទសម័យដើមនៅតែមានការចាប់អារម្មណ៍ចំពោះស្រទាប់គេហៅថាអ្នកដែលយុវវ័យនៅជំនាន់នោះគាត់ចូលចិត្តស្ដាប់ដូចជាម្ដាយរបស់នាងខ្ញុំអញ្ចឹងគាត់នៅចូលចិត្តស្ដាប់ហើយនេះបើសិនជាកែប្រូតិចតិចក្មេងៗឥឡូវក៏នៅតែចូលចិត្តស្ដាប់ តាមពិតមិនមែនថាគេហៅថាមនុស្សវ័យចំណាស់ឬក៏អ្នកវ័យកណ្ដាលទេដែលគាត់ចូលចិត្តស្ដាប់សូម្បីតែយើងក៏យើងចូលចិត្តស្ដាប់ដែរហើយសម្រាប់ការកែច្នៃឬក៏បំលែងរបស់គាត់នេះគេហៅថា recover គឺមានន័យថាយើងរក្សានៅសាច់ភ្លេងនិយាយទៅយើងគឺរក្សានៅកម្មសិទ្ធិបញ្ញាជូនទៅម្ចាស់ដើមគ្រាន់តែយើងធ្វើយ៉ាងណាដូចគាត់លើកឡើងមិញអញ្ចឹងថាពេលដែលគាត់ទៅច្រៀងបរទេសគឺច្រៀងជាខ្មែរគេស្ដាប់អត់បានគេដឹងយើងនិយាយអីអញ្ចឹង ចាហើយណាមួយក៏ក្នុងគោលបំណងរក្សានៅបទចម្រៀងដើមឲ្យកូនខ្មែរចំនួនក្រោយនេះបានស្គាល់ផងដែរចា។